ខ្ញុំកំពុងចំអិនអាហារនៅផ្ទះបាយបន្ទាប់មកខ្ញុំបានលើសម្រាប់ជើងនេះជាយុទ្ធសាស្ត្ររបស់លោកដើម្បីឲ្យខ្ញុំគេងក្នុងបន្ទប់លោកដែរខ្ញុំក្រំតាចៃរំលែកបទពិសោធន៍របស់ខ្ញុំក្នុងផ្ទះនេះទេកញ្ញាសាដាកោប្រាប់ខ្ញុំថាលោកលួចស្លាញ់ខ្ញុំនាងសមាសម័យមែនហ៎ខ្ញុំមានធ្លាប់ប្រាប់លោកទេថាខ្ញុំមិនធ្លាប់មានមិត្តប្រុសទេប្រាប់ខ្ញុំកាលពីថ្ងៃមុនតើលោកអាចធ្វើជាមិត្តប្រុសដំបូងរបស់ខ្ញុំទេថាម៉េចលោកស្ដាប់លើខ្ញុំហាញ់តាប៉ុន្មានញញមួយតៃលេឡៃអរគុណបងអូនស្រឡាញ់បងតើនឹងមានអ្វីកើតឡើងរៀបរៀងយើងទាំងពីរនាក់ទេអរគុណសម្រាប់អ្វីគ្រប់យ៉ាងតែមិនមែនមានន័យថាខ្ញុំមិនចូលចិត្តលោកនោះទេប្រហែលជាពួកយើងមិនអាចទៅរួចមានអ្នកខ្លះចង់យំហើយលោកលោករកយំហើយ I don't think that you even realize the joy you make me feel when I'm inside you're you